មិនមានណាស្រឡាញ់យើងជាងយើងទេ ជាងខ្មែរយើងស្រឡាញ់គ្នាទេ តែខ្មែរយើងបែកបាក់សាមគ្គីគ្នា អត់បានសោកដីប្រទេសជាតិ។ ថាយើងត្រេកអររីករាយសប្បាយនឹងជីវិតរបស់លោក យើងឆ្លងកាត់គ្រោះថ្នាក់ទាំងអស់ឆ្នាំចាស់ 365 ថ្ងៃណា បានគេធ្វើបុណ្យចូលឆ្នាំណា เขาបុណ្យនខត្តឫក្ស។ ក៏ប៉ុន្តែក្នុងឆ្នាំថ្មីនេះ អាសូមឲ្យយើងទាំងអស់គ្នា ដូចជាប្រមុខរដ្ឋាភិបាលក្តី សម្ដេចបវរធិបតី ហើយនិងសម្ដេចអតីតជោហ៊ុនសែន ដែលជាប្រធានព្រឹទ្ធសភាហ្នឹង មន្ត្រីរាជការទាំងអស់ទូទាំងប្រជាណាចក្រកម្ពុជា ពោលទាំងក្រហោះទាំងបព្វជិត បព្វជិតគឺប្រសង់ ក៏គឺមន្ត្រីរាជការ កហបតី អ្នកអញ្ញាអីទាំងអស់ដែលជាខ្មែរហ្នឹង សំតាំងចិត្តថាក្នុងឆ្នាំថ្មីនេះ អាត្មាអញមិនធ្វើអ្វីអាក្រក់ដោយកាយវាចាចិត្តទេ។ តាំងចិត្តថាចឹងទាំងអស់គ្នាទាំងអស់។ ព្រះមហាក្សត្រគេថាទ្រង់គង់នៅក្នុងទសពិធរាជធររបស់ក្សត្រនឹងណបបិយឯបង លោកទ្រង់ទសពិធរាជធរហើយ បន្ទាប់ទីមន្ត្រីអាមាត្យអស់នាំគ្នាធ្វើសេចក្តីល្អបងដោយកាយដោយវាចាចិត្ត តាំងចិត្តថាឆ្នាំថ្មីធ្វើកិច្ចការងារអ្វីក៏ឲ្យចម្រើនលូតលាស់គ្រប់ផ្នែកទាំងអស់ មានណាកាន់ការណាឲ្យជឿនលឿនទាំងអស់ កុំឲ្យវាសុញនៅនឹង។ អានឹងជាពោដែលអាត្មាត្រូវថ្វាយ ត្រូវប្រគេន ត្រូវជូនទាំងអស់គ្នាក្នុងនាមជាខ្មែរ។ មិនមានណាស្រឡាញ់យើងជាងយើងទេ ជាងខ្មែរយើងស្រឡាញ់គ្នាទេ តែខ្មែរយើងបែកបាក់សាមគ្គីគ្នា អត់បានសោកទេប្រទេសជាតិ។